នឹកដល់រតនគិរីដែនព្រំខណ្ឌនៃខេត្តដ៏ប្រសិទ្ធមានច្រើនឥតគណនាពិតនៅសម្បត្តិធម្មជាតិដ៏មហាសាលតរាប់ឆ្នាំដំណើរតាំងពីជំនាន់ដើមមកក៏រាប់ជាតំបន់នៃបណ្ដុំជំរករាល់ជីវិតសត្វចម្រុះដែលបានលាក់ខ្លួនពូនសំងំរស់យ៉ាងមានក្តីសុខអាស្រ័យទៅតាមបែបផែននៃភូមិសាស្ត្រនិងរដូវកាលនីមួយៗធនធានជីជាតិនៃដីក្រហមដ៏កម្រពិតសមប្រកបល្អក្នុងការលូតលាស់រាល់ដំណាំដាំដុះនិងបណ្ដារុក្ខជាតិតូចធំទាំងឡាយខណៈខ្យល់អាកាសក៏បរិសុទ្ធលំហើយត្រជាក់កាយតាក់ទាញទាំងអស់បណ្ដាជនទាំងឡាយប្រាថ្នារស់នៅឬទស្សនាសម្រាប់លំហែក្រោយបញ្ចប់ពីការងារនិងការសិក្សាសន្ធឹកស្នូររថយន្តក្រុងខ្លួនក៏ធំបណ្ដោយក៏វែងបើករំកិលខ្លួនសន្សឹមម្នាក់ឯងនៅលើដងផ្លូវដីគ្រួសដែលពោពេញទៅដោយភក់ជ្រាំរអិលពិបាកនឹងគេចពីកន្លុករណ្ដៅធំតូចផ្សេងមកដល់ក្រុងបានលុងតែកុងក៏ចាប់ផ្ដើមជន់ហ្វ្រាំងបន្ថយល្បឿនតិចខណៈទៅដល់រង្វង់មូលនៃទីប្រជុំជនរស់នៅស្របពេលដែលភ្លៀងក៏នៅតែបន្តរលឹមស្រេចឥតដាច់មកជាច្រើនម៉ោងតាំងតែពីឈានចូលកាត់ព្រំខណ្ឌនៃខេត្តនេះម្ល៉េះគ្រាន់តែឡានបានឈប់កងភ្លាមទឹកដែលដក់នៅឯលើដំបូលក៏បានខ្ទាតរមៀលធ្លាក់ចាក់មកលើដីលាន់សូរច្រាលាយឡំជាមួយនឹងសម្រាមស្លឹកឈើជាច្រើនដែលបានតាក់ប៉ៅដាច់ធ្លាក់មកទុំទើជាបន្តបន្ទាប់កាលកំពុងធ្វើដំណើរក្នុងរយៈពេលយូរម៉ោងគួរសមលើប្រវែងផ្លូវលាតសន្ធឹងដ៏សែនឆ្ងាយផុតមកបន្តិចក្រោយសំឡេងខ្យល់នៃទ្វាររថយន្តខាងមុខក៏បានបង្ហើបរបើកឡើងជាប់ក្បែរពូតៃកុងបង្ហាញវត្តមាននៃសិស្សក្មេងជំទង់ប្រមាណជា20នាក់កំពុងពុតខ្លួនស្ងាត់ក្រោកងើបពីកៅអីទាំងមមីមមើផ្ដើមដើរជាជួរតិចសំដៅច្រកចេញគ្រប់គ្នាក្រុងដោយសម្លៀកបំពាក់ថ្មីស្អាតបាតនិងសុទ្ធតែមានស្ពាយសាកាដូម្នាក់មួយជាប់នៅពីក្រោយខ្នងបន្តចំហមាត់ឈរបើកភ្នែកធំប្រឹងសម្លឹងមើលទៅទិដ្ឋភាពទាំងឡាយជុំវិញខ្លួនបង្កប់ដោយអារម្មណ៍ភ្ញាក់ផ្អើលពេលក្រោយបានចេញផុតមកក្រៅទំនងជាលើកដំបូងសម្រាប់ពួកគេដែលទើបនឹងបានមកដល់ទឹកដីនេះបន្ទាប់ពីបានចុះមកជុំគ្នាខាងក្រោមអស់ហើយក៏លេចមុខមនុស្សពេញវ័យ 3-4 នាក់ផ្សេងទៀតដោយមាននារីដ៏ស្រស់ស្អាតម្នាក់ក្នុងចំណោមនោះបានចាប់កាន់កូនមីក្រូតូចមួយនៅនឹងដៃនិងផ្ដើមនិយាយណែនាំលឺទៅកាន់ក្រុមសិស្សទាំងអស់ដោយស្នាមញញឹមដើម្បីឲ្យពួកគេបានសម្រួលឥរិយាបថក៏ដូចជាត្រៀមខ្លួនមុននឹងត្រូវចេញដំណើរបន្តទៅមុខទៀតតាមរយៈការជិះដោយរ៉ឺម៉កដឹកម្ដងដែលនឹងមកដល់នាប៉ុន្មាននាទីឆាប់ខាងមុខទៀតនេះការពិតពួកគេគឺជាក្រុមសិស្សានុសិស្សនិងគ្រូបង្រៀននៃសាលាឯកជនមួយឯទីក្រុងដែលបានមកធ្វើដំណើរកម្សាន្តប្រចាំឆ្នាំ 2-3 ថ្ងៃក្នុងអំឡុងពេលឈប់សម្រាកនៃវិសមកាលម្នាក់ទឹកមុខពោពេញទៅដោយភាពស្រស់ស្រាយទាំងប្រុសទាំងស្រីសម្បុរសាច់ក៏សថ្លាទាំងជើងទាំងដៃសើចញញឹមនិយាយរាក់ទាក់រកគ្នាទៅវិញទៅមកឈររងចាំក្រោមម្លប់ឈើធំមួយដើមក្បែរនោះស្របពេលដែលអ្នកខ្លះក៏បានឆ្លៀតទៅរកកន្លែងអង្គុយសមរម្យដើម្បីអានសៀវភៅអ្នកខ្លះក៏ទៅអើតមើលមនុស្សម្នាតាមដងផ្លូវអ្នកខ្លះក៏ស្ដាប់ចម្រៀងតាមកាសដាក់ត្រចៀកឯអ្នកខ្លះទៀតក៏ទៅប្រឹងអោតឈ្ងោកតាមពិនិត្យមើលស្នាមខ្សែទឹកដែលកំពុងហូរចាក់ដោយកូនអូចុះពីលើដីទួលខាងលើបែបជាមុននេះមានភ្លៀងធ្លាក់ខ្លាំងមុនពេលបានមកដល់លុបប្រមាណជា10នាទីកន្លងទៅសំឡេងរឺម៉កម៉ូតូក៏បានមកដល់ទន្ទឹមគ្នា2គ្រឿងឈប់ក្បែរគៀកនឹងឡានធ្វើឲ្យក្មេងៗរំភើបចិត្តជាខ្លាំងស្រែកហូអន្តេសាឈរតម្រង់ជួរដើម្បីបានឡើងទៅជិះភ្លាមតាមរយៈការជួយរុញទុកពីក្រោយនៃលោកគ្រូអ្នកគ្រូរបស់ពួកគេដោយការប្រុងប្រយ័ត្ន
រហូតតតែអស់គ្រប់គ្នារួចរាល់ទើបម៉ូតូចាប់ផ្ដើមរោម៉ាស៊ីនចេញដំណើរទៅមុខក្នុងកម្រិតល្បឿនយឺតតម្រង់ឆ្ពោះទៅមុខលើបណ្ដោយផ្លូវបំបែកកាច់កង់វាងវងដោយអន្ទង់អាំងលើចង្អើរស្របពេលដែលរលឹមក៏បានស្ងប់ស្ងាត់ទៅវិញច្រើនបន្សល់តែភាពរងាត្រជាក់សឹងនឹងរួញអស់តាមដៃជើងម្នាក់ឮតែនិយាយឮតែសើចសប្បាយក្អាកក្អាយព្រោះពុំដែលមិនគិតថាអាចមកជិះលើរ៉ឺម៉កជាពិសេសគឺរីករាយដោយបានប៉ះត្រូវនឹងខ្យល់អាកាសធាតុខាងក្រៅពិតអមដោយទិដ្ឋភាពដ៏ស្រស់បំព្រងរួមនឹងសកម្មភាពនៃការរស់នៅរបស់អ្នកភូមិក៏ដូចជាបែបផែននៃធម្មជាតិតាមដងព្រៃភ្នំវាលចំការច្បារដំណាំដែលកំពុងប្រកាសឡើងនៅជុំវិញខ្លួនត្រីសាច់ធំតូចត្រូវបានគេក្រាបក្រោបលក់ផ្ទាល់តាមចិញ្ចើមផ្លូវបន្លែបៃតងមានគ្រប់កាលរដូវក៏ឃើញដាក់ផ្ដុំគ្នាជាប់នៅក្បែរផល្លាច្រើនពោពាសនៅថ្មីស្រស់គួរឲ្យចង់ទិញបរិភោគភ្លាមកន្លែងខ្លះឃើញគេដាក់បង្ហាញនៅពាងតូចតម្រៀបគ្នាបិទគម្របចិត្តទំនងជាតិទឹកឬរបស់អ្វីពិសេសសម្រាប់លក់ឲ្យភ្ញៀវដែលទៅលេងកន្លែងខ្លះក៏មានរូបដែលឆ្លាក់ពីឈើដោយទម្រង់មុខផ្សេងផ្ទះតូចផ្ទះធំស្ទើរតែគ្រប់ទីកន្លែងរចនាបថតាមបែបប្រពៃណីជនជាតិដើមភាគតិចនៅទីនោះសិស្សនារីខ្លះដែលមានពាក់វ៉ែនតាក៏តែងឧស្សាហ៍ឃើញដោះមកជូតសម្អាតចេញជាញឹកញាប់អាស្រ័យដល់ចំហាយសន្សើមបានធ្វើឲ្យកញ្ចក់ព្រិលស្រអាប់ទន្ទឹមឯក្មេងៗខ្លះក៏ស្រវាទាញយកកន្សែងពីក្នុងកាបូបស្ពាយមករុំកបិទបាំងដើម្បីឲ្យមានភាពកក់ក្ដៅដោយឡែកតែក្មេងៗប្រុសប៉ុន្មានអ្នកផ្សេងទៀតបែរជាគ្មានគិតខ្វល់អំពុលអ្វីគឺរំនឹកគិតតែរឿងណាដែលថ្មីមកជជែកគ្នាឡើងត្រហឹងអើងអាំព្រមជាមួយនឹងការលើកដៃចង្អុលចុះឡើងទៅតាមទស្សនីយភាពផ្សេងដែលពួកគេកំពុងប្រទះឃើញមិនយូរប៉ុន្មានតាមផ្លូវក៏ចាប់ផ្ដើមឃើញមានផ្សែងអាប់ច្រើនទៅធ្វើឲ្យរមាក់មិនអាចបើកលឿនពេកបានណាមួយទីខ្លះក៏រៀងស្រទុំងងឹតព្រាលក្រោមម្លប់នៃរុក្ខជាតិធំដុះស្រោងឡើងទៅលើធ្វើឲ្យមើលសម្លឹងទៅមុខពុំសូវជាច្បាស់កបជួនក៏មានសត្វព្រៃខ្លះរត់ឆ្លងកាត់ដោយមិនបានដឹងមុនដែលភាគច្រើនជាជ្រូកបណ្ដើរកូនហើយជួបម្ដងណាក៏ឃើញទាំងហ្វូងសម្បុរស្បែកខ្មៅសក្រឡេក្រឡារត់បន្តកន្ទុយគ្នាតាមពីក្រោយមេធំរបស់វាក្រៅពីជ្រូកក៏ឃើញមានទាំងក្របីឆ្លុះសត្វស្លាបហើយឃើញច្បាស់បំផុតគឺដំរីដែលតែងតែប្រទះដើរយ៉ាងស្ងៀមស្ងាត់ក្នុងជំហានយឺតដោយមានមនុស្សម្នាក់ឬពីរនាក់អង្គុយបញ្ជាពីខាងលើទន្ទឹមដែលមាត់របស់វាឃើញតែរវល់ជាប់នឹងទំពាដើមអំពៅគ្មានទំនេរទំនងបែបដូចជាផ្អែមឆ្ងាញ់ខ្លាំងណាស់ហើយតាមមើលឃើញបែបនេះក៏មានសិស្សខ្លះបានដកកូនម៉ាស៊ីនថតយកមកផ្ដិតយករូបភាពទាំងនោះភ្លាមជាច្រើនប៉ុស្តិ៍ទុកជាអនុស្សាវរីយ៍បន្តទៅមុខកាន់តែឆ្ងាយយូរម្ដងក៏ប្រទះក្រុមមនុស្សទាំងប្រុសទាំងស្រីក្នុងសម្លៀកបំពាក់ប្លែកតាមបែបប្រពៃណីនៃទំនៀមទម្លាប់ដើមក្នុងតំបន់របស់គេកំពុងធ្វើដំណើរតាមចំហៀងផ្លូវមានដោយស្មៅខ្លីវែងជជែកគ្នាបណ្ដាជក់ខ្សៀបង្ហុយផ្សែងឡើងត្រលូមបណ្ដាមិនតែប៉ុណ្ណោះម្នាក់ក៏មានសុទ្ធតែបន្លែផ្កាផ្លែពេញកាផាដែលស្ពាយជាប់នៅពីក្រោយខ្នងសូម្បីតែក្មេងតូចឬជំទង់ក៏មានស្ពាយដូចគ្នាដែរដោយមិនខ្វល់ថាជាអ្នកណាមកពីណាត្បិតគ្រាន់តែក្រឡេកឃើញគ្នាភ្លាមទាំងក្មេងទាំងចាស់ដែលកំពុងធ្វើដំណើរថ្មើរជើងក៏បានលើកដៃជាសញ្ញារាក់ទាក់ផ្សារភ្ជាប់ជាមួយនឹងស្នាមញញឹមទៅកាន់អ្នកដែលនៅលើរ៉ឺម៉កស្របពេលដែលសិស្សក្មេងៗទាំងអស់ក៏បានញញឹមនិងលើកដៃជម្រាបសួរទៅកាន់ពួកគេវិញដោយក្តីរីករាយដោយទំនងជាអ្នកធ្លាប់ស្គាល់ផងក្រោយឃើញគ្នាពូម្ចាស់ម៉ូតូក៏បងអន់លបឿនឈប់បន្តិចសិនដើម្បីនឹងបានឆ្លើយឆ្លងតាមភាសាតំបន់ដែលគាត់អាចនិយាយគ្នាយល់ឆ្លៀតពេលនោះ
ក្មេងតូចនៃជនជាតិដើមភាគតិចនៅខាងក្រោមទាំងប្រុសទាំងស្រីក៏បានទាញយកផ្កាព្រៃដ៏ស្រស់ស្អាតជាច្រើនទងចេញពីកប្បាដែលខ្លួនកំពុងស្ពាយនៅក្រោយខ្នងនិងហុចទៅកាន់ក្រុមក្មេងៗលើរមាក់បង្កើតបានជាបរិយាកាសមួយដ៏គួរឲ្យរំភើបក្រៃលែងបំផុតត្បិតទោះបើស្ដាប់គ្នានិយាយពុំសូវយល់ក៏ដោយរើមកម៉ូតូបន្តបើកយឺតដឹកមនុស្សឆ្ពោះទៅមុខបែនបត់ចុះឡើងដូចជាកំពុងជ្រៀតខ្លួនចូលទៅក្នុងព្រៃកាន់តែជ្រៅខណៈឯផ្លូវក៏កាន់តែរៀងឆ្ងាយបើរាប់ចាប់តាំងពីទីចេញដំណើរមក